យប់ប្រធាតម៉ោង1ម៉ោង2យប់អត់គេងណាពួកគេទាញញ៉ាំមីគោស្មើដៃគ្នាណានេះគេចង់ញ៉ាំមីគោគេចង់ញ៉ាំមីទឹកគេចូលគេងហើយហ្នឹងគាត់អភិបចង់ឃ្លាននឹងបានអញ្ចឹងយើងក៏អនុញ្ញាតឲ្យខ្លួនឯងញ៉ាំឲ្យឆ្ងាញ់ណាពីខ្វៀនអនុញ្ញាតឲ្យខ្លួនឯងញ៉ាំមីនិយាយពីមីនឹងខ្ញុំថាញ៉ាំយូរហើយបងប្អូនធ្លាប់ញ៉ាំរសជាតិគេឆ្ងាញ់ហើយរបៀបយើងហត់ទឹកគ្រប់គ្រប់វីដេអូនេះឲ្យបងប្អូនកុំអស់រំលងអនុញ្ញាតឲ្យខ្លួនឯងស្រក់ទឹកមាត់អូឃើញចំពេលណាមកមិនដែរគ្រឿងក្រៅហើយអត់មានអីច្រើនទេយើងបន្ថែមជាមួយនឹងពងមាន់2គ្រាប់ទុក5នាទីគឺបានញ៉ាំតែម្ដង អូសតាណាផតជាប់អន្ទាក់ម៉ាមីអីមកបើពូខូចខូចអញ្ចឹងនេះអូយតំណងសាហាវមួយឆ្នាំងនេះជឿរញញ៉ាំអស់គឺថាថ្ងៃនេះអនុញ្ញាតឲ្យខ្លួនឯងញ៉ាំឲ្យណាស់កាពះពវៀនកុំខ្វល់ពេទ្យចេះដោះស្រាយហើយហួរនេះញ៉ាំអីក៏អត់ភ្លេចស្ករដែរជាពិសេសមីចូលចិត្តផ្អែមរបៀបថាកាត់ជើងណាវ៉ាតើបងប្អូនអញ្ចឹងទៅមើលផុសហួរញ៉ាំទាំងអស់គ្នាមើលថាម៉ោងជិតពីរណាបងប្អូនមិនមែនម៉ោង1ទេ ញ៉ាំមីឆ្អែតមុនចូលគេងឲ្យភ្លេចទេលាបជាមួយនឹងលេឃ្លៀកបងប្អូនបានសាក់ប្រាស់ហើយនៅជាមួយនឹងលេឃ្លៀកទឹកអប់អម៉ៃបេឡាគឺរាល់បញ្ហាឃ្លៀកមិនថាឃ្លៀកមានរោគកន្ទួលរមាស់ដុំពកឃ្លៀកខ្មៅឃ្លៀកក្រិនឃ្លៀកជាប់ជាពិសេសឃ្លៀកដែលមានបញ្ហាក្លិនក្លិនអត់បាត់នឹងតែម្ដងបងប្អូនអាចសាក់ប្រាស់បានធានាថាប្រើភ្លាមគឺបាត់ក្លិនភ្លាមតែម្ដងមានខ្លងតូចនិងធំបងប្អូនអាចសាក់ប្រាស់សិនបានណាធានាថាជាប់ចិត្តតែម្ដង ឃ្លានទាំងកដាជប់មកថៃដៃមកពងស្រួយកុំញ៉ាំយូរឯណាតមកញ៉ាំជាមួយគ្នាបងប្អូននិយាយពីតំណងខ្លាំងខ្លាមានសាឡាត់ថៃដៃមកពងស្វាយតំក្រហមនិងស្រែកដីញ៉ាំតបចេះមកបងប្អូនហើយស្រោចទឹកជ្រលក់របស់គេហ្នឹងគឺត្រូវគ្នាមែនតើដាក់មកម៉ត់ហើយនិយាយពីចាប់ថ្ងៃស្លាប់តើងបដ ாய் អូយតំណងខ្លាំងបងប្អូនឃើញនៅម៉ោងប៉ុន្មានដោយសារវីដេអូនេះខ្ញុំផុសកដាយប់ហើយលឺញោមរបស់គាត់ហ្នឹងពិសេសជាងគេគឺអាសបកថៃគេបំពងមកជបងប្អូនឡើងស្រួយហ្មងជ្រលក់ជាមួយទឹកថៃគេនេះមកមកម៉ត់ហើយស្រួយស្រួយនិយាយពីញ៉ាំជក់មាត់តែម្ដងបងប្អូនអើយចង់ញ៉ាំបងប្អូនអាចតាក់តងទៅ page គាត់បានតែខ្ញុំមិនសិននៅខាងលើញ៉ាំថៃអនមីបងប្អូនគេញ៉ាំឃ្លានយូរឥឡូវនេះបានញ៉ាំបដ ாய் បងប្អូនអើយប្តីសុកសាហាវហ្មងរបស់ដែលខ្ញុំចូលចិត្តចង់បងប្អូនកុំភ្លេចចង់ញ៉ាំញ៉ាំថៃដែងដែលឆ្ងាញ់តាក់តងទៅចមីបានទៅបងប្អូនចង់ញ៉ាំចូលគ្នាក៏បានចង់ញ៉ាំបែបមិនក៏បានដែរណា អនុញ្ញាតឲ្យខ្លួនឯងឃ្លានព្រិញអ្នកកំពុងមើលអនុញ្ញាតឲ្យខ្លួនឯងស្រក់ទឹកមាត់អូនិយាយពីថាតំណងមែនតើបងប្អូនអើយថ្ងៃនេះដោយសារតែព្រិញនោះមកងាយរកបានតែនេះដល់រដូវកាលព្រិញបងប្អូនអត់បានញ៉ាំនៅនិយាយពីព្រិញថ្ងៃនេះឡើងធំធំហ្មងហើយអត់បានទិញគេព្រិញបេះដើមផ្ទះខ្លួនឯងចាថ្ងៃនេះអរគុណដល់អ្នកម៉ាក់ដែលគាត់បានបេះព្រិញឲ្យនាងខ្ញុំសាព្រិញនេះគ្រាប់ធំធំមែនតើបងប្អូនឃើញចាក់សូវធំណាជាព្រិញដោះកបីអេណាជាប្រភេទព្រិញម៉ាឡេព្រិញនឹងគឺថាធំធំតែម្ដងបងប្អូននេះដាក់មួយម៉ាត់គឺថាញ៉ាំឡើងជក់មាត់ហ្មងរដូវកាលវាមួយឆ្នាំយើងញ៉ាំបានតែម្ដងឯងអញ្ចឹងកុំឲ្យស្ដាយក្រញ៉ាំឲ្យហើយតន់មានអញ្ចឹងណាបាក់រកទិញតិចឯងបងប្អូនឯងបើពេលយប់មិនដឹងរកទិញណាតែបើថាផ្ទះបងប្អូនក៏មានដើមព្រិញដែរគឺថាបេះញ៉ាំដល់ដើមតែម្ដងហើយអ្នកកំពុងមើលនឹងឃើញនៅមកប្រហែលដែរចា ចង់បានឃ្លៀកសឃ្លៀកម៉ត់លងជាពិសេសឃ្លៀកបាត់ក្លិនណាបងប្អូនកុំភ្លេចប្រើជាមួយនឹងលេខឃ្លៀករបស់ម៉ៃបេឡាជាប្រភេទលេខទាំងអស់ប្រើលេខឃ្លៀកនេះឲ្យគឺមិនបាច់បាច់ទាំងអស់ណាបងប្អូនធានាថាកអូបជាប់បានយូរតែម្ដងជាពិសេសអ្នកដែលមានបញ្ហាឃ្លៀកគ្រប់ប្រភេទមិនថារោគកន្ទួលរមាស់ដុំពកឃ្លៀកជាប់ខ្មៅឃ្លៀកសាឃ្លៀកជួឃ្លៀកប្រភេទមិនអាចប្រើបានដែរជាមួយនឹងលេខឃ្លៀករបស់គាត់ណាហើយឥឡូវនេះមានចេញជាមួយនឹងក្លិនថ្មីទៀត មកធ្វើជាមួយនឹងគាថែមទឹកស៊ីអ៊ីវហួរអត់សូវចេះញ៉ាំរបស់ឆៅទេតែមួយមុខនេះក៏អាចញ៉ាំបានបងប្អូនអាចធ្វើញ៉ាំបានសេវីដេអូនេះទុកមើលម្នាក់មួយទឹកស៊ីអ៊ីវនិងទឹកក្តៅមួយកូនចានលាយចូលគ្នាស្ករ50រៀលនិងម្សៅស៊ុបកន្លះស្លាបព្រាជាមួយនឹងខ្ទឹមម្ទេសតាមចំណូលចិត្តកុំភ្លេចបន្ថែមជាមួយនឹងល្ងដែរដើម្បីឲ្យកាន់តែឈ្ងុយហើយបើល្ងបងប្អូនអត់តន់លីងទេន័យថាវាអត់តន់ឆ្អិនបងប្អូនលាយទឹកសោះនឹងជាមួយល្ងហើយយកទៅដាំមកពុះទៅគឺបានហើយគេខ្ញុំបានលាងជាមួយសដារួចដើម្បីកាត់ឆ្អាបអញ្ចឹងបងប្អូនអាចលាងជាមួយនឹងក្រូចឆ្មាក៏បានដែរវាដាក់នៅក្នុងប្រអប់មួយស្អាតចឹងមករួចហើយអាចស្រូបជាមួយនឹងទឹកស៊ីអ៊ីវចឹងបានហើយ អូយបងប្អូនឡើងតំណងខ្លាំងហ្មងឃើញប៉ុណ្ណេះហើយមានអារម្មណ៍ថាឃ្លានបាយបិទគម្របឲ្យចិត្តហើយបងប្អូនដាក់នៅក្នុងទូទឹកកកមកយប់គឺអាចញ៉ាំបានណាទុកកាន់តែយូរកាន់តែឆ្ងាញ់សាច់វាឡើងស្រួយហ្មងហើយចូលជាតិជាមួយនឹងទឹកស៊ីអ៊ីវយើងទៀតខ្ញុំសុំណែនាំឲ្យញ៉ាំជាមួយនឹងស្ពៃស្រួយខ្ទឹមពងកធំទេសទៀតកាន់តែជាតិស្រួយស្រាប់តែម្ដងក៏ហួរសិចជាញ៉ាំរបស់ឆៅប៉ុន្តែមួយមុខនោះក៏អាចញ៉ាំបានលើកទីមួយដែលធ្វើប៉ុន្តែរសជាតិអាចទទួលយកបានបងប្អូនតែងតែមើលរំលងជាមួយនឹងពពកមាត់ពពកមាត់ខ្មៅប្រេះស្ងួតគឺបាត់ភាពតាក់ទាញតែម្ដងតែតាំងពីខ្ញុំបានសាក់ប្រើជាមួយនឹងក្រែម JL រួចគឺថាមានភាពជឿជាក់ជាងដោយសារតែក្រែម JL ជាប្រភេទក្រែម lip glow និងជាប្រភេទក្រែមព្យាបាលពពកមាត់លាបភ្លាមគឺជួយផ្ដល់សំណើមដល់ពពកមាត់ជួយពពកមាត់យើងទន់រលោងបែបធម្មជាតិចំណែកពណ៌វិញគឺស្ដើងបងប្អូនអាចប្រើជាប្រចាំថ្ងៃបានជួយកាត់បន្ថយពពកមាត់ខ្មៅប្រើឲ្យជាប់បានយូរមិនកកមិនបតាក្រែម JL មានពីរពណ៌ពណ៌ទឹកក្រូចនិងពណ៌ផ្កាឈូកក៏លេខកូដ001និងលេខកូដ002បងប្អូនអាចសាកប្រើជាមួយនឹងក្រែម JL បានធានាជប់ចិត្តតែម្ដងថ្លៃទៀតណាបងប្អូនយ៉ាប់ច្រឡំថាបាយបិណ្ឌមុខនេះគឺដាក់អស់ដាក់អស់តែម្ដងពេញចិត្តប្រហួសស្ដោសេវវីដេអូនេះឲ្យហើយបងប្អូនបងត្រូវការជាមួយពងទាពីរគ្រាប់ម្សៅស៊ុបជាមួយស្ករបន្តិចបានយកពងទារសជាតិបែបឡំឡំត្រីខមកកំប៉ុងឆាឲ្យឈ្ងុយថែមស្ករម្សៅស៊ុបបន្តិចឬក៏ទឹកត្រីថែមទឹកបន្តិចសាត្រីខរៀងប្រៃយើងឲ្យយកដិតពេកឆាឲ្យបងប្អូនដួសដាក់ចានម្លែករួចម្ទេសជាមួយខ្ទឹមក្រហមពីលើចូលចិត្តហឹរដាក់ម្ទេសឲ្យច្រើនមកហើយបងប្អូនដួសបាយខ្ញុំមួយចានសុំចានរៀងធំបន្តិចណាជុំវិញបាយនេះយើងមានម្ទេសតសាច់គួរលឹកបងប្អូនយកចិត្តបន្លែផ្សេងអាចដាក់ក៏បានដែរពងទាយើងចៀនបែបអូម្លែកចៀនកុំឲ្យឆ្អិនពេកទុកប៉ែកៗនៅខាងក្នុងបងប្អូនได้ឃើញពងទាបែបជប៉ុននេះតមកយើងដាក់ពងទាពីលើបាយច្រោចទឹកត្រីខពីលើមក កន្លែងនេះតំណងសាហាវហ្មងបងប្អូនឲ្យមកលើម៉ានដែរមុខនេះខ្ញុំសុំហៅថាបាយពងទាស្រូបត្រីខលើទៅមើលប្រហួរញ៉ាំទាំងអស់គ្នាដោយសារប្រហួរគេបានម៉នុយនឹងពីអ៊ីនធឺណិតចឹងខ្ញុំក៏ធ្វើឲ្យញ៉ាំតែម្ដងពេញចិត្តស្នាដៃខ្ញុំបងប្អូនក៏ពិសេសវីដេអូណាមួយ តើបងប្អូនឃ្លៀកមានបញ្ហាក្លិនរកទទួលរបស់ដុំពកពិសេសក្លិនអត់បាត់នឹងតែម្ដងណាបងប្អូនណាគឺខ្ញុំសូមណែនាំខ្លាំងមែនទែនជាមួយនឹងលេខឃ្លៀកលេងបងម៉ៃបេឡាជាប្រភេទលេខទឹកអប់បងប្អូនប្រើឲ្យគឺនិយាយថាបាត់ក្លិនភ្លាមតែម្ដងណាបងប្អូនជាពិសេសជួយឃ្លៀកយើងក៏អូបជាប់បានយូរតែម្ដងប្រើឲ្យបាច់បាច់ទាំងអស់ពេកគឺមានចេញសេរីក្រោយទៅបងប្អូនបានសាកប្រើឲ្យនៅឃ្លៀកមានបញ្ហាគ្រប់ប្រភេទបងប្អូនអាចប្រើបានដូចគ្នាណាសេរីក្រោយគឺអែមតែម្ដងបងប្អូនណាមានខ្លងតូចនិងធំបងប្អូនអាចសាកប្រើខ្លងតូចសិនក៏បានដែរតែថាប្រើឲ្យជាប់ចិត្តតែម្ដងណា វិញ100នេះឲ្យបងប្អូនសេវីដេអូម្នាក់មួយទុកធ្វើញ៉ាំពេលដាច់លុយពងមាន់ជៀនទឹកសប់និយាយថារសជាតិឲ្យ10លើ10លាយទឹកសប់ម្ទេសការ៉េនិងទឹកប៉េងប៉ោះមួយស្លាបព្រាម្សៅស៊ុបមួយស្លាបព្រាស្ករពីរស្លាបព្រាទឹកស៊ីអ៊ីវនិងប្រេងខ្យងមួយស្លាបព្រាដែរសប់បងប្អូនចាក់ទឹកបន្តិចណាលក់យកមកត្រូវមាត់ណាថែមថយតាមនឹងទៅថ្ងៃនេះខ្ញុំមិនធ្វើជាមួយនឹងពងមាន់ដោយសារមុនមុនធ្វើជាមួយពងទារួចហើយជៀនពងមាន់4គ្រាប់ពងមាន់យើងឆ្អិនល្មមចាំស្រោចទឹកសោះពីលើបងប្អូនហើយឡង់តំណងម៉ងម៉ងផ្លេចរយស្លឹកខ្ទឹមពីលើដើម្បីឲ្យកាន់តែឈ្ងុយគួរចង់ញ៉ាំហ្មងនិយាយថាមួយមុខនេះបងប្អូនបានញ៉ាំហើយញ៉ាំធ្វើញ៉ាំរាល់ថ្ងៃក៏អត់ទៅលន់ដែរព្រោះចូលចិត្តសាហាវណាឲ្យខ្ញុំធ្វើញ៉ាំរាល់ថ្ងៃពងទាពងមាន់រាល់ថ្ងៃឯងអញ្ចឹងមានតែឆ្នៃបែបនេះដើម្បីផ្លែជីត្រឡប់ទៅចូលចិត្តញ៉ាំបដាមើលរឿងបដា ហាក្លិនខ្លួនគឺពិតជាសំខាន់ខ្លាំងមែនតើបងប្អូនកុំមើលរំលងណាជាពិសេសគឺក្លិនឃ្លៀអញ្ចឹងតែកាលណាយើងចេញទៅក្រៅទៅមានក្លិនមិនល្អដាក់គេគឺយើងអត់មានភាពជឿជាក់អីមែនទេកុំភ្លេចប្រើជាមួយនឹងលេខឃ្លៀកលេងបងម៉ៃបេឡាជាប្រភេទលេខទឹកអប់ហ្នឹងគឺជួយបំបត្តិក្លិនភ្លាមភ្លាមតែម្ដងណាបងប្អូនសំខាន់ប្រើហើយគឺក៏អូបជាប់បានយូរជាប្រភេទលេខទឹកអប់អញ្ចឹងបងប្អូនប្រើហើយមិនបាច់បាច់ទឹកអប់ក៏បានដែរសំខាន់តម្លៃសមរម្យមានខ្លងតូចនិងខ្លងធំបងប្អូនអាចសាកប្រើខ្លងតូចសិនក៏បានដែរអាចជំនាន់ក្រោយនេះគឺលោត ពងមាន់អាំងឥឡូវល្បីឲ្យតន់ត្រែលេងដុតក្នុងចានទៀតហើយសុំមួយឆ្នាំងធំមិនឆ្អែតនេះស្នាដៃប្រហួរអ្នកធ្វើរៀនម្ដងតិចម្ដងយូរយូរចេះច្រើនលេងប្របាក់ម៉ាមីទៀតហើយអ្នកមើលឃើញនៅម៉ោងម៉ាសុំប្រាប់ម៉ាមីផងសុំប្រាប់តែការធ្វើរបស់គេចេះរឿងសង្ហាដែរកូននឹងឈូតបដាចេះតែសាទៅមានគិតវែងឆ្ងាយញ៉ាំកន្លែងគេមិនចានក៏មិនគ្រាន់ចង់ធ្វើខ្លួនឯងចេះសុំឯណាណៃមើលថាទៅចូលចិត្ត10គ្រាប់ថ្ងៃនេះប្រហូរគោះពងមាន់ចូលហើយមីអីក៏ដាក់ម្សៅស៊ុបតិចដើម្បីមានជាតិវាយពងមាន់ឲ្យបែកតិចទៅបានពងមាន់អាំងសំខាន់គឺប៊ឺនឹងហ្មងត្រូវតែមានអត់អត់បានមើលដាក់ប៊ឺឲ្យឈ្ងុយឲ្យបងប្អូនចំដាក់ពងមាន់ចូល10គ្រាប់ហ្នឹងគឺល្មមហ្មងជាងញ៉ាំជាមួយខ្ទឹមជ្រូកចិនបើម្រេចអីលាយតាមហ្នឹងណាតាមចំណូលចិត្តយើងឆ្អិនប៉ុណ្នេះគឺល្មមញ៉ាំហើយ Hello បងប្អូនខ្ញុំ B Queen លើពងមាន់អាំងយើងឆ្អិនណាមើលញ៉ាំញ៉ាំជាមួយបងប្អូនទាំងអស់គ្នាអនុញ្ញាតឲ្យខ្លួនឯងស្រាប់ទឹកមាត់តិចទៅអូយចង់ជ្រក់ទៅឆ្ងាញ់ខ្លាំងខ្លាំងលើតែមើលពហួរញ៉ាំវិញណាអូយជាតិឆ្ងាញ់ណាស់បើបានចាក់ចាក់ចាក់ទៀតតែឆ្ងាញ់អែមហ្មងជាមួយនឹង Ganzberg ចាក់ចាក់មកគេថាជាតិទ្វេដងហ្មងអ្នកពងមើលនឹងឃ្លាណាហ្នឹងអរគុណបងប្អូនសម្រាប់ការមកវីដេអូជួបខ្ញុំ B Queen នៅវីដេអូក្រោយទៀតបាយបាយ។